កំឡោះសង្ហាតារា3រូបចាប់ស្នេហ៍អ្នកចំនួនអនឡាញដល់លបីដកចិត្តមិនរួចមហាជនអ្នកលេងបណ្ដាញសង្គមច្បាស់ជាបានចាប់អារម្មណ៍តាមដានពីរឿងរ៉ាវស្នេហារបស់អ្នកចំនួនអនឡាញលបីឈ្មោះប៉ុន្មានរូបដែលបន្ទាប់ពីជួបនឹងជីវិតគូមិនសមបំណងម្ដងក៏បានឃើញម្ចាស់បេះដូងថ្មីជាកំឡោះរូបសង្ហាអ្នកក្នុងសិល្បៈដែលបានស្រឡាញ់យកចិត្តគ្នានិងចាប់ដៃគ្នាសាងជីវិតគូជាថ្មីផងដែរមួយលោករស់រេតសានិងថៅកែពេជ្រលោកស្រីត្រីដាណាគិតមកដល់ពេលនេះមានរយៈពេល8ខែមកហើយដែលថៅកែពេជ្រត្រីដាណាបានបញ្ចប់ឈ្មោះជាស្ត្រីមេម៉ាយរៀបការនិងកំឡោះរូបសង្ហាជាសិល្បករមួយរូបគឺលោករស់រេតសាកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2023កន្លងទៅក្រោយពីរៀបមង្គលការយ៉ាងអធិកអធមនិងបដងងារពីគូដណ្ដឹងទៅជាស្វាមីភរិយាពេញច្បាប់ហើយថៅកែពេជ្រត្រីដាណានិងស្វាមីក៏តែងតែបង្ហាញការរស់នៅយ៉ាងមានសុភមង្គលជាប្រចាំដោយមានស្វាមីយកចិត្តទុកដាក់មើលថែចំណេញ2លោកថោសភិតិនិងអ្នកនាងលឹងមនិនមហាជនអ្នកតាមដានបានជ្រាបហើយពីចំណងស្នេហ៍រវាងតារាប្រុសសង្ហាថោសភិតិនិងស្រីស្អាតជាអ្នកលក់អនឡាញលបីឈ្មោះលឹងមនិនបាត់តែកន្លងមកធ្លាប់មានរឿងរកម្មរកោសគ្នាខ្លះៗប៉ុន្តែតែចាប់តាំងពីត្រូវរូវគ្នាឡើងវិញកាន់តែស្រឡាញ់ផ្អែមល្ហែមនិងគ្នាលើដើមដោយពួកគេទាំងពីរតែងតែថតរូបបញ្ជាក់ពីដីស្នេហ៍ដ៏សែនល្អកល្អិតបង្ហោះលើបណ្ដាញសង្គមជារឿយៗព្រមទាំងប្រើភាសាស្នេហ៍ដ៏ផ្អែមមុតឲ្យអ្នកគាំទ្រឃើញហើយរំភើបចិត្តចំនួនទៀតផង3លោកបេរីនិងអ្នកនាងម្ដាមណាពិតណាស់ចំពោះរឿងស្នេហារបស់តារាសម្ដែងប្រុសសង្ហាបេរីនិងអ្នកចំនួនអនឡាញដ៏ល្បីម្ដាមដាក្រោយផ្ទុះការតាមដានសង្ស័យមួយរយៈថ្មីថ្មីនេះបានធ្វើឲ្យមហាជនអ្នកគាំទ្រចាប់អារម្មណ៍និងអបអរសាទរខ្លាំងខណៈបានឃើញសមីខ្លួនខាងប្រុសគឺលោកបេរីបានចេញមុខ live វីដេអូនិយាយប្រកាសបើកចំហចំណងស្នេហ៍របស់អ្នកទាំងពីរជាសាធារណៈហើយព្រមទាំងបញ្ជាក់ថាអ្នកទាំងពីរច្បាស់លាស់ជាមួយគ្នាត្រៀមរៀបការសាងអនាគតជាមួយគ្នាទៀត